ត្រួតតែសិកជនយើងមកមើលនៅព័ត៌មានមួយវិញទៀតដែលពាក់ព័ន្ធទៅនឹងឱកាសទិវាសាធារណរដ្ឋឥណ្ឌាខួបលើកទី72ដែលទូតឥណ្ឌាបានអះអាងថានឹងជំរុញនៃការផ្តល់ជំនួយវ៉ាក់សាំងកូវីដ-19មកដល់កម្ពុជាឲ្យបានលឿនជាក់ស្ដែងគឺនៅក្នុងឱកាស ទិវាសាធារណរដ្ឋឥណ្ឌាខួបលើកទី72នៅល្ងាចថ្ងៃទី26ខែមករាឆ្នាំ2021នេះដែលមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកជំទាវបណ្ឌិតដេវីយ៉ានីខាត់ថាន់ខូប្រាហ្កាត ដែលជាអធិការរដ្ឋទូតឥណ្ឌាទើបតែងតាំងថ្មីនៃសាធារណរដ្ឋឥណ្ឌាប្រចាំកម្ពុជាបានមានប្រសាសន៍ថា នៅក្នុងឆ្នាំ2020កន្លងទៅកម្ពុជាឥណ្ឌាបានរួមគ្នានៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតជាសកលកូវីដ-19លោកជំទាវបានបញ្ជាក់ថាទោះក្នុងកាលៈទេសៈយ៉ាងណាក៏ដោយការឈានមកដល់នៃឆ្នាំ2026បាននាំមកនូវក្តីសង្ឃឹមដល់យើងទាំងអស់គ្នានៅក្នុងការទទួលបាននូវវ៉ាក់សាំងការពារប្រឆាំងនឹងកូវីដ-19ខណៈដែលប្រទេសឥណ្ឌាបានផលិតវ៉ាក់សាំងបានជាង60%ក្នុងចំណោមបណ្ដាប្រទេសដទៃទៀតនៅលើសកលលោក លោកជំទាវអាយកៈរដ្ឋទូតឥណ្ឌាបានបញ្ជាក់ថាដើម្បីផ្សារភ្ជាប់ចំណងមិត្តភាពជាមួយកម្ពុជាលោកជំទាវអាយកៈរដ្ឋទូតឥណ្ឌាបានសន្យាថានឹងជំរុញការផ្តល់វ៉ាក់សាំងមួយចំនួនដល់កម្ពុជាឲ្យបានលឿនលោកជំទាវបានបញ្ជាក់ពាក់ព័ន្ធទៅនឹងវ៉ាក់សាំងការពារជំងឺ កូវីដ-19របស់ឥណ្ឌានៅពេលថ្មីៗនេះប្រទេសរបស់លោកជំទាវបានដឹកជញ្ជូនទៅឲ្យប្រទេសជិតខាងមួយចំនួនដូចជាមីយ៉ាន់ម៉ាបូតានស្រីលង្កានេប៉ាល់និងបង់ក្លាដេសជាដើម នាយកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់របស់ភាគីឥណ្ឌាចំពោះបញ្ហាវ៉ាក់សាំងនេះឯកឧត្តមបានចាត់ទុកកាយវិការរបស់ឥណ្ឌានៅពេលនេះថាកំពុងបង្ហាញពីការបង្កើននូវទំនាក់ទំនងរបស់ប្រទេសទាំងពីរដែលមានភាពយូរអង្វែងឲ្យកាន់តែល្អប្រសើរ លោកជំទាវអាយកៈរដ្ឋទូតឥណ្ឌាបានលើកឡើងថាប្រទេសឥណ្ឌាបានចាប់ផ្ដើមធ្វើកំណែទម្រង់សេដ្ឋកិច្ចសំខាន់ៗដើម្បីជំរុញ និងដើម្បីប្រយុទ្ធប្រឆាំងនឹងការធ្លាក់ចុះនៃសេដ្ឋកិច្ចដែលបណ្ដាលមកពីការរីករាលដាលជំងឺ COVID-19 ហើយឥណ្ឌាក៏រំពឹងថានឹងមានការងើបឡើងនៃសេដ្ឋកិច្ចនៅក្នុងឆ្នាំ2021ជាងនេះទៅទៀតភាគីឥណ្ឌាបានប្តេជ្ញាចិត្តជាថ្មីនៅក្នុងការធ្វើការជាមួយកម្ពុជាដើម្បីធ្វើឲ្យងើបឡើងវិញនៃសេដ្ឋកិច្ចនិងការរីកចម្រើនយ៉ាងឆាប់រហ័សសម្រាប់ភាគីទាំងពីរ